បានសុខស្ដីបាននេះគឺជាសកម្មភាពនានារបស់ជាងក្នុងការសម្អាតគ្រឿងសង្ហារឹមដែលយកមកពីទីចាស់ហើយជាងក៏ត្រូវមកលាងសម្អាតហើយធ្វើការខាត់បាញ់ថ្នាំសាច់ថ្មីដើម្បីដាក់ចូលក្នុងទីថ្មីគាត់បាញ់ទឹកលាងសម្អាតបាទនេះគឺជាវីដេអូចាស់ខ្ញុំបាទយកមកផុសទុកជាអនុស្សាវរីយ៍សូមបងប្អូនទស្សនាកម្សាន្តហើយរីករាយអរគុណ